វិធីបំពោះនីរបស់កុលបុត្រនៅក្នុងពុទ្ធសាសនារបស់យើងជាពិសេសអ្នកនៅតាមស្រុកស្រែជនបទប្រកាសជាដឹងហើយថាកុលកូនប្រុសដែលតែងតែចូលបួសក្នុងពុទ្ធសាសនានោះគឺដោយសារតែប្រព័ន្ធអប់រំនៅស្រុកខ្មែរយើងពីជំនាន់មុនវាមិនទាន់ទំនើបវាមិនទាន់ហៅថាល្អទាន់សម័យដូចឥឡូវនេះហើយកូនប្រុសទាំងអភាគច្រើនគឺអ្នកដែលបានអ្នកបានបួសនៅក្នុងពុទ្ធសាសនាគេចាត់ទុកថាជាមនុស្សដែលមានមុខមានមាត់មានកិត្តិយសគេឈ្មោះល្អជាមនុស្សដែលដឹងគុណដឹងខុសដឹងត្រូវរហូតដល់ទៅពេលសឹកមកហ្នឹងគឺទៅទៅដឹងកូនគេអីហ្នឹងក៏គេឆាប់នឹងឲ្យដែរបងប្អូនអញ្ចឹងប្រពៃណីនៃការបួសហ្នឹងគឺវាមានជាទំនៀមតាំងពីបុរាណនៅកាលមកនៅក្នុងពុទ្ធសាសនាដែលផ្សារភ្ជាប់នៅក្នុងសង្គមខ្មែររបស់យើង ចឹងដូចនៅស្រុកខ្ញុំអញ្ចឹងនៅពេលដែលអ្នកដែលចង់បួសនៅក្នុងពុទ្ធសាសនាបានចូលទៅរៀនធម៌រៀនអាបានចេះចាំអំពីធម៌ដែលត្រូវចូលបួសនឹងហើយ ដូចខ្ញុំជម្រាបខាងដើមថាធម៌ដែលត្រូវរៀនមានអីខ្លះហ្នឹងគឺបងប្អូនស្ដាប់វីដេអូមុនរបស់ខ្ញុំអញ្ចឹងរៀនចប់ហើយគឺបងប្អូនពុកម៉ែញាតិញោមពុទ្ធបរិស័ទហ្នឹងឬក៏គណៈកម្មការអាចារ្យវត្តហ្នឹងបានទៅទំនាក់ទំនងគ្រូឧបជាសូមច្បាប់អាជ្ញាធរដែនដីមានភូមិឃុំរហូតដល់ស្រុកអីជាដើមដល់ខេត្តអីក៏មិនដឹងទេបងប្អូនឥឡូវនេះអញ្ចឹង កាលណាបើសុំច្បាប់បានហើយក៏ដាក់ថ្ងៃបួសការដាក់ថ្ងៃបួសហ្នឹងគឺវាមានវិធីជាច្រើនអញ្ចឹងជាធម្មតាបុណ្យបំពោះនេះហ្នឹងគឺវិធីបំពោះបព្វជិឬឧបសម្បទាហ្នឹងគឺវិធីគេគឺមានមួយយប់ពីរថ្ងៃដូចនៅស្រុកខ្ញុំគឺថ្ងៃទី1ហ្នឹងគឺតាំងពីព្រឹកទៅគឺបងប្អូនរវល់គឺ កូននាគដែលត្រូវបួសហ្នឹងគឺនៅឯផ្ទះនោះគឺមានវិធីជួបជុំបងប្អូនញាតិមិត្តជិតឆ្ងាយរបស់យើងដែលសាច់សាលោហិតជីដូនជីតាកុងម៉ាយហ្នឹងទៅជួបជុំហើយគេមានសែនព្រីននៅក្នុងផ្ទះសែនព្រីនហ្នឹងគឺអឺទី1គឺប្រកោសប្រកាសប្រាប់ដល់បងប្អូនញាតិមិត្តជិតឆ្ងាយ ដែលជាសាច់ញាតិរបស់យើងអឺជាពិសេសគឺយើងថ្វាយគុំឪពុកម្ដាយរបស់យើងលាទៅបួសឬក៏ជីដូនជីតារបស់យើងលាទៅបួសនឹងមួយមួយទៀតគឺសែនព្រាននឹងប្រាប់ជីដូនជីតាកងម៉ាដែលបានបាក់បែកចែកឋាននៅកាន់បរលោកខាងមុខហើយនោះថាខ្ញុំនឹងទៅបួសចឹងទៅហ្នឹងជាទំនៀមរបស់ស្រុកខ្ញុំ បន្ទាប់មកក៏អ្នកបងប្អូនញាតិមិត្តជិតខាងសាច់សាលោហិតរបស់យើងហ្នឹងគេគេហៅថាមានជាបច្ច័យមានជាអីគេគួចដៃយើងអញ្ចឹងយើងក៏យកបច្ច័យហ្នឹងទុកសម្រាប់ខ្លួនយើងនៅពេលដែលយើងបួសហើយមិនទាន់បានចេះធម៌អាដើម្បីទៅសូត្រមន្តឲ្យគេដើម្បីបានបច្ច័យមកប្រើប្រាស់គឺទិញថ្នាំទង្កូវហ្នឹងគឺយើងបានបច្ច័យហ្នឹងហើយនឹងស្រុកខ្ញុំបន្ទាប់មកពេលថ្ងៃល្ងាចឡើងក៏មានវិធីហៅថាសូត្រមន្តចម្រើនព្រះបរិត្តហ្នឹងហើយចម្រើនព្រះបរិត្តជាធម្មតាប៉ុន្តែនៅស្រុកផ្សេងផ្សេងបងប្អូននៅព្រឹកថ្ងៃជួររោងហ្នឹងគេគេមានវិធីហែនាគហ្នឹងតាមភូមិតាមស្រុកហែហ្នឹងគឺមានវិធីរបស់គេគឺអឺតាមស្រុកភូមិខ្លះគេឲ្យកូននាគហ្នឹងជិះលម៉កជិះអីហើយគេហែអញ្ចឹងទៅចំណែកឯកន្លែងខ្លះឲ្យកូននាគហ្នឹងដើរហើយអញ្ចឹងទៅហើយហែយើងទាំងហែទៅតាមផ្លូវអញ្ចឹងទៅហើយកន្លែងខ្លះក៏មានឲ្យកូននាគហ្នឹងជិះសេះជិះសេះអញ្ចឹងទៅជួលសេះគេមកឲ្យកូននាគនឹងជិះទៅគេធ្វើនឹងគេថាធ្វើទៅតាមថ្ងៃដែលព្រះសម្មាសម្ពុទ្ធចេញពីរាជវាំងដើម្បីទៅសាងពភ្នោះហ្នឹងគឺជិះសេះទៅបួសអញ្ចឹងកូននាគដែលចេញពីផ្ទះទៅបួសជាបព្វជិក្តីជាឧបសម្បទាក្តីក៏ជិះសេះនឹងទៅដែរបងប្អូនអញ្ចឹងខ្ញុំមានមិនមានការមិនពេញចិត្តត្រង់ចំណុចមួយថានៅពេលដែលហែកូននាគនោះបើកន្លែងខ្លះគេហែទៅត្រឹមត្រូវរបស់គេវាមិនអីទេប៉ុន្តែកន្លែងខ្លះខ្ញុំមិនពេញចិត្តត្រង់ថាការដង្ហែនាគកន្លែងខ្លះមានដង្ហែហើយមានឃោសនាបច្ច័យឃោសនាបច្ច័យហ្នឹងគឺបច្ច័យហ្នឹងយកទៅធ្វើអីទៅក្នុងធ្វើវិធីបុណ្យមោះនាគហ្នឹងវាមិនអីប៉ុន្តែកន្លែងខ្លះទៅជាឃោសនាបច្ច័យដើម្បីយកទៅកសាងវត្តទៅកសាងអីចឹងទៅហ្នឹងខ្ញុំមិនគ្រប់គ្រងត្រង់កន្លែងនេះបន្ទាប់មកគឺពេលថ្ងៃរសៀលក៏មានការចម្រើនព្រះបរិត្តដើម្បីជួបជុំពុទ្ធបរិស័ទចម្រើនព្រះបរិត្តហើយមានទេសនាមានអីចឹងទៅបន្ទាប់មកក៏ចប់មួយថ្ងៃល្ងាចហ្នឹងបន្ទាប់ពីមួយយប់បន្ទាប់ពីចប់ មួយវគ្គអញ្ចឹងទៅក៏ក្នុងវត្តហ្នឹងមានកន្លែងខ្លះក៏មានដាក់ធុងបាសមានអីរំជាប្រពៃណីអញ្ចឹងទៅហ្នឹងសម្រាប់ស្រុកខ្ញុំមានរំធុងបាសមានអីអញ្ចឹងទៅតែស្រុកផ្សេងក៏គេអត់ទេបងប្អូនអត់មានទឹកក្ដុងក្ដាំងនៅក្នុងវត្តហ្នឹងទេអត់ទេបងប្អូនយ៉ាងស្ងាត់ជ្រាបរបស់គេអញ្ចឹងទៅហើយបន្ទាប់ពីមួយយប់នឹងតទៅទៀតពេលព្រលឹមឡើងគឺនិមន្តព្រះសង្ឃឆាន់បបរពេលព្រឹកអីយើងក៏ស្រស់ស្រូបអាហារពេលព្រឹកកូននេះអីហ្នឹងម៉ោងខ្ទង់8កន្លះទៅម៉ោង9គឺគេចាប់ផ្ដើមហើយកូននេះហ្នឹងប្រតិសិនជុំវិញព្រះវិហារ3ជុំជុំហើយជុំប្រតិសិនជុំព្រះវិហារ3ជុំហ្នឹងក៏មានជាទំនៀមខុសៗគ្នាណាបងប្អូនអ្នកខ្លះក៏នេះដូចក្នុងរូបនេះគឺឲ្យកូននេះដើរក្នុងវីដេអូខ្ញុំនេះគឺក្នុងឲ្យកូននាគដើរហើយយើងកាន់ក្លោះកាន់ឆាត់កាន់តាំងយួយបាំងឲ្យនាគចឹងទៅកន្លែងខ្លះក៏មានជួលសេះជួលអីមកឲ្យកូននាគនឹងជីហើយបតិសិនជុំវិញព្រះវិហារទៅកន្លែងខ្លះក៏ដូចស្រុកខ្ញុំគឺជាប្រពៃណីគេគឺកូននាគគេអត់ឲ្យដើរទេហើយបតិសិនជុំវិញព្រះវិហារហ្នឹងគឺគេរោបងប្អូនរបស់យើងដែលមានកម្លាំងខ្លាំងដែលមានកម្លាំងខ្លាំងគេទៅជីកកយើងយើងកូននាគហ្នឹងយើងជីកកបន្ទាប់មកក៏ចូលទៅព្រះក្នុងព្រះវិហារហើយទៅថ្វាយគុំមានវន្តាព្រះគ្រូឧបជានិងវន្តាព្រះបន្ទាប់មកបានចូលទៅសុំបព្វជិត្រង់ចំណុចសុំបព្វជិនឹងចង់ជម្រាបបងប្អូនបន្តិចដែរថាអឺបួសជាជាឧបសម្បទាក្តីជាបព្វជិក្តីគឺនៅពេលណាដែលព្រះឧបជាចាប់ដៃយើងបុគ្គលណាមួយមុនឬក៏យកអាហៅហង្សៈហ្នឹងទៅតាក់កបុគ្គលណាមួយមុនគឺបុគ្គលហ្នឹងគេហៅថាសិស្សច្បងហើយគេហៅថាសិស្សច្បងគេហៅថានិស័យបងហើយទោះបីបុគ្គលដែលបួសក្រោយជាជានិស័យចង់និយាយថាទៅបួសអ្នកដែលឧបជាចាប់ដៃមុនគឺនិស័យមុនគឺនិស័យច្បងប៉ុន្តែបើអ្នកដែលមានអាយុច្រើនទៅចាប់ព្រះឧបជាចាប់ដៃបួសក្រោយហ្នឹងគឺនិស័យក៏ក្រមយើងដែរក្រមអ្នកចាប់មុនអញ្ចឹងគេបួសមុនគឺមាននិស័យជាច្បងនៅពេលដែលអឺបួសរួចហើយយើងទៅអង្គុយអង្គុយតាមដាប់ដល់យើងបួសមុនយើងដឹងយើងដឹងអង្គុយមុនគេអង្គុយនៅលើគេហើយបួសក្រោយអង្គុយក្រោមគេតាមដាប់ដោយយើងជាអនុថែគេជាមហាថែគេព្រះឧបជាចាប់ដៃមុនបតកនិងហង្សៈនិងស្បងចំពោះមុនបាននៅយើងបួសមុនសំបីមួយវិនាទីក៏ដោយអញ្ចឹងបងប្អូនត្រូវដឹងហើយថានៅពេលដែលគឺទៅវត្តនោះឃើញព្រះសង្ឃអង្គុយតតគ្នាអញ្ចឹងមិនមែនចេះតែអង្គុយបងប្អូនគឺអង្គណាដែលមានវសាចាស់ជាងគឺអង្គនឹងអង្គុយនៅលើគេគឺលើគេនៅនៅខាងលិចចំណែកឯបន្តអ្នកដែលក្រោយគេបង្អស់គឺនៅខាងកើតគេបង្អស់ហ្នឹងបងប្អូនអញ្ចឹងការបួសនឹងវាសំខាន់ត្រង់កន្លែងនឹងដូចនៅស្រុកខ្ញុំអីនៅពេលដែលពេលឆាន់ណាគ្រូចៅអធិការឬគឺអ្នកដែលនិស័យច្បងគេមិនទាន់ឆាន់យើងនៅក្រោមគេឬនិស័យក្រោមគេមិនអាចទៅឆាន់ចង្ហាន់នឹងមុនគេបានទេគឺវាត្រូវទោសនឹងតាមវិន័យរបស់ព្រះសង្ឃអញ្ចឹងទល់លោកនោះឆាន់មកទៅព្រាមុនមកយើងក៏តបន្ទាប់យើងទៅលោកឆាន់មកទៅព្រាយើងឆាន់មកបានមកទៅព្រាយើងឆាន់បន្តបន្ទាប់យើងទៅក្រោយពីមកទៅព្រានឹងហើយយើងក៏ឆាន់ធម្មតាទៅហ្នឹងហៅថានិស័យការគោរពភិក្ខុជាមហាថេរអនុថេរតាមដាប់ដោយចឹងទៅអញ្ចឹងវីដេអូហ្នឹងតែប៉ុណ្្នឹងឯងវិធីបំពុះនាគគឺវាមាន2ថ្ងៃមួយយប់ហើយវិធីធ្វើគឺថ្ងៃទី1គឺដូចនៅស្រុកខ្ញុំគឺជម្រាបលាបងប្អូនមីមីងចិត្តឆ្ងាយចឹងទៅឬក៏កន្លែងខ្លះគេមានដង្ហែនាគតាមភូមិចឹងទៅកន្លែងខ្លះអត់ទេហើយតទៅពីថ្ងៃ9ហ្នឹងគឺគេហៅបតិសិនជុំវិញព្រះវិហារគឺចូលបួសតែម្ដងអញ្ចឹងក្នុងវីដេអូនេះសូមថ្លែងអំណរអគុណបងប្អូនដែលបានទស្សនាពីដើមដល់ចប់សូមអរគុណសូមជម្រាបលា។